សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូលើកយកពីវិធីបូកនិងវិធីដកប្រភាគចាអញ្ចឹងយើងរៀនពីវិធីបូកប្រភាគដែលមានភាគបែងដូចគ្នាអញ្ចឹងគុណដឹងហើយប្រភាគខាងលើគេហៅថាភាគយកខាងក្រោមគេហៅថាភាគបែងអញ្ចឹងភាគបែងប្រភាគបែបនេះគេហៅថាប្រភាគដែលមានភាគបែងដូចគ្នាចាភាគបែងរបស់វា10អញ្ចឹងកាលណាបូកប្រភាគដែលមានភាគបែងដូចគ្នាកូនយកភាគយកបូកនឹងភាគយកភាគបែងទុកនៅដដដែលអញ្ចឹងយើងមកដោះស្រាយទាំងអស់គ្នាចាអញ្ចឹងយើងស្មើចាអញ្ចឹងយើងសរសេរភាគបែងរួមមកភាគបែងរួមរបស់វាគឺ10ចាយើងយក5បូកនឹង2ស្មើ5បូក2ស្មើនឹង5 7លើ10ចាមួយទៀតភាគបែងដូចគ្នាដែរអញ្ចឹងភាគបែងរួមរបស់វា4អញ្ចឹងយើងសរសេរភាគបែងរួមមក4យើងយក8បូក1 8បូក1ស្មើ8បូក1ស្មើនឹង5 4លើ4ចានេះជាការបូកប្រភាគដែលមានភាគបែងដូចគ្នាយើងចូលមកវិធីបូកប្រភាគដែលមានភាគបែងខុសគ្នាវិញម្ដងអញ្ចឹងកូនកូនដឹងអីដើម្បីបូកប្រភាគដែលមានភាគបែងខុសគ្នាកូនត្រូវធ្វើការតម្រូវភាគបែងរួមបន្ទាប់មកបានយើងបូកភាគយកនិងភាគយកតោះយើងធ្វើទាំងអស់គ្នាអញ្ចឹងភាគបែងរួមរបស់វាគឺ3គុណនឹង2ស្មើនឹង5 6ចាអញ្ចឹងកន្លែងហ្នឹងកន្លែងនេះ3ខ្វះ2បានបាន6អញ្ចឹងឥលើក៏គុណនឹង2ដែរអញ្ចឹង4គុណនឹង2បូកចាអញ្ចឹងកន្លែងនេះ2ខ្វះ3ឲ្យបាន5 6អញ្ចឹងយើងយក2គុណនឹង3កាលណាខាងក្រោមគុណនឹង3ខាងលើក៏គុណនឹង3ដែរអញ្ចឹងគុណយក2គុណនឹង3ចាអញ្ចឹងយើងស្មើត4 2ដង5 3លើ5 1បូកចា2 3ដង6លើ5 6ចាអញ្ចឹងកន្លែងនេះកូនស្មើមកស្មើនឹងអញ្ចឹងនេះភាគបែងវារួមដូចគ្នាហើយយើងអាចសរសេរជារួមបាន6 8បូកនឹង6ចាស្មើ8បូកនឹង6ស្មើនឹង14លើ6ចានេះជាចំឡើយយើងមើលមកលំហាត់មួយទៀតអញ្ចឹងលំហាត់មួយនេះក៏ភាគបែងរបស់វាខុសគ្នាដែរតម្រូវទាំងអស់គ្នាអញ្ចឹងភាគបែងរួមរបស់វាចាអញ្ចឹងយើងយក5គុណនឹង3 5គុណនឹង3ខាងក្រោមគុណនឹង3ខាងលើក៏ត្រូវគុណនឹង3ដែរអញ្ចឹងយើងយក5គុណនឹង3បូកចាខាងក្រោម3គុណនឹង5អញ្ចឹងខាងក្រោមគុណនឹង5ខាងលើក៏គុណនឹង5ដែរអញ្ចឹងគុណយក2គុណនឹង5ចាអញ្ចឹងយើងស្មើហ៎គុណគុណមក5 3ដង10 15លើ15ចាបូក5 2ដង10លើ15អញ្ចឹងភាគបែងរបស់វាគឺដូចគ្នាអញ្ចឹងយើងអាចសរសេរជាភាគបែងរួមបាន15យើងយក10 15បូកនឹង10ចាអញ្ចឹងគុណស្មើ15បូកនឹង10យើងបាន20 25លើ10 15ចានេះជាចំចម្លើយអញ្ចឹងកូនត្រូវចាំថាដើម្បីបូកប្រភាគដែលមានភាគបែងខុសគ្នាដំបូងឡើយកូនធ្វើការតម្រូវភាគបែងរួមហើយយកភាគយកបូកនឹងភាគយកចាអញ្ចឹងការដោះស្រាយរបស់អ្នកគ្រូក៏ឈានមកដល់ទីបញ្ចប់អ្នកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយកទៅអនុវត្តនៅផ្ទះបន្ថែមទៀតរៀងៗខ្លួនចាជួបគ្នានៅវីដេអូក្រោយសូមអរគុណ។